បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតាមដាន YouTube Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងបង្ហាញវីដេអូមួយដែលបងប្អូនយើងសំណូមពរឲ្យខ្ញុំធ្វើអញ្ចឹងវីដេអូហ្នឹងគឺបង្ហាញអំពីការហៅ Grab ពីព្រោះគាត់គិតថា Grab វាខុសពី Pass App ត្រង់ថា Grab វាតម្រូវឲ្យយើងដាក់កន្លែង pick up ហើយដាក់នៅកន្លែងត្រូវបញ្ចូលកន្លែងឲ្យគាត់តម្លាក់ទៀតអញ្ចឹងគាត់ពិបាកហៅម្ដងៗគាត់សម្រាប់អ្នកដែលគាត់អត់សូវចេះមើល map អត់សូវចេះ search រកទីតាំងណាគាត់ចង់ទៅកន្លែងណាដែលអត់មាននៅក្នុង map អញ្ចឹងគាត់មិនដឹងថាត្រូវធ្វើម៉េចអញ្ចឹងគាត់ហៅ Grab អត់កើតទេព្រោះ Pass App វាតម្រូវឲ្យដាក់តែទីតាំងដែលយើងមកយកទេអត់តម្រូវដាក់ទីតាំងដែលយើងត្រូវទៅទេប៉ុន្តែក៏ពិតទៅវាមិនអញ្ចឹងទេអញ្ចឹងទោះបីយើងមិនរកទីតាំងដែលយើងត្រូវទៅមិនឃើញក៏យើងអាចហៅ Grab បានដែរអញ្ចឹងបងប្អូនសម្រាប់អ្នកដែលប្រើ iOS ឬក៏ Android ដូចគ្នាបងប្អូន iOS ទៅ App Store ហើយនឹង Android ទៅ Play Store បងប្អូនវាយពាក្យ Grab GRAB អញ្ចឹងបងប្អូន search រកពាក្យថា Grab ហ្នឹងមកបាទអញ្ចឹងដោយសារ Pass App គេ sponsor ខាងលើនេះអញ្ចឹងមិនមែន Pass App ទេ Pass App ផ្សេងអានឹង Grab នេះបងប្អូននេះ Grab អញ្ចឹង Grab វាមានច្រើនGrab driver មានន័យថាសម្រាប់អ្នកបើកប៉ុន្តែយើងយក Grab ធម្មតា transportation food delivery អញ្ចឹងយើងយកហ្នឹងអញ្ចឹងដោយសារខ្ញុំ install ហើយវាតម្រូវឲ្យខ្ញុំ open អញ្ចឹងយើង open មកបើបងប្អូនមិនទាន់ install ទេនេះនេះលេខទូរស័ព្ទរបស់ខ្ញុំអញ្ចឹងអ្វីដែលយើងត្រូវធ្វើនោះគឺវាអូតូម៉ាទិកដាក់ Cambodia យើងហើយបើសិនណាយើងមិនទាន់វាអត់អូម៉ាទិកទៅរកទង់ជាតិ Cambodia យើង take យកអញ្ចឹងមកហើយយើងដាក់លេខទូរស័ព្ទយើងអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ទខ្ញុំ093នេះទៅបាទបន្ទាប់ពីយើងដាក់លេខទូរស័ព្ទហើយយើងចុចពាក្យ continue បន្តអញ្ចឹងបន្ទាប់ពីបន្តមកវានឹងបាញ់លេខកូដ6កតុងមកឲ្យយើងយើងចាំតិចមកវានឹងបាញ់មកហើយនេះមេរីនេះសម្រាប់អ្នកដែលមិនទាន់មាន Grab អញ្ចឹងអ្នកដែលមានហើយចាំបន្តិចខ្ញុំនឹងទៅដល់កន្លែងនេះវាបាញ់មកហើយ82 83 68អូខេ82 83 68អញ្ចឹងយើងយកលេខកូដដែលវាដាក់ពី message មកយើងទៅអូខេដោយសារខ្ញុំធ្លាប់ប្រើពីមុនមកលេខហ្នឹងអញ្ចឹងវាឲ្យ verify account អញ្ចឹងខ្ញុំ log in តាម Facebook ខ្ញុំក៏បានដែរបើសិនណាបងប្អូនអត់ពិបាក log in បងប្អូន log in តាម Facebook ហ្មងទៅស្រួលព្រោះធម្មតាទូរស័ព្ទយើងមាន Facebook រៀងៗខ្លួនហើយអញ្ចឹង log in ជាមួយនឹង application Facebook ហ្នឹងមកអញ្ចឹងវានឹងបើក Facebook នេះសម្រាប់អ្នកដែលធ្លាប់ install វាទាអញ្ចឹងហើយដូចខ្ញុំធ្លាប់ប្រើពីមុនមកហើយវាទាអញ្ចឹងហើយតែបើបងប្អូនលេខទូរស័ព្ទបងប្អូនថ្មីវាអត់ទាអីច្រើនទេវាគ្រាន់តែយកលេខកូដមិញហើយវាទៅរួចហើយអូខេអញ្ចឹងបើសិនណាធ្វើតាមដំណាក់កាលហ្នឹងទៅវា verify អីខ្លួនវាអស់ហើយអញ្ចឹងរួចរាល់អស់ហើយអញ្ចឹងយើងអត់មានដាក់អីទាំងអស់ដោយសារយើងទី1លេខកូដទូរស័ព្ទវា verify ទី2យើងFacebook វា allow ឲ្យយក information យកឈ្មោះយើងឲ្យស្រាច់អញ្ចឹងអត់មានអីត្រូវលាក់កំបាំងទេណាអូខេដោយសារអីកម្មវិធីហ្នឹងត្រូវការដាក់ account ពិតឈ្មោះពិតដើម្បីពេលគេទៅណាមកណាគេមើលមុខយើងណាគេមកយកយើងគេមើលមុខយើងអូខេអញ្ចឹងឥឡូវមកដល់ហើយដោយសារយើងរួចរាល់ហើយអញ្ចឹងយើងបើកមកវាអញ្ចឹងឥឡូវខ្ញុំនឹងបង្រៀនបន្តទៀតពាក់ព័ន្ធនឹងថាតើត្រូវហៅយ៉ាងម៉េចបាទអូខេអញ្ចឹងដើម្បីហៅ Grab ទី1យើងចង់ជិះអីលមកខ្មែរហ្នឹងណាហើយនឹង Grab ទុកហ្នឹងមានតែកង់3ហើយនឹងឡានអញ្ចឹងយើងមើលតែ3ហ្នឹងទៅមិនបាច់មើលអាក្រោមទេយើងមើល3ហ្នឹងសិនណា easy សិនណាអញ្ចឹងខ្ញុំនឹងហៅកង់3ទុកអូខេអញ្ចឹងកាលណាយើងហៅកង់3វាអូតូម៉ាទិកselect កន្លែងដែលយើងនៅអញ្ចឹងកន្លែងយើងនៅកន្លែងណាគឺវា select នៅកន្លែងហ្នឹងណាអញ្ចឹងអ្វីដែលវាត្រូវការនេះវាត្រូវការឲ្យយើងដាក់ destination មានន័យថាតើយើងទៅណាអាកន្លែងហ្នឹងដែរបងប្អូនគ្រប់គ្នាតែងតែនិយាយថា Grab ពិបាកណាស់ខ្ញុំមិនដឹងថាឧទាហរណ៍ថាខ្ញុំទៅកន្លែងចការមួយដែលវាមិនមានទីតាំងមិនដឹងថាវាយពាក្យថាម៉េចក៏ពិតទៅបងប្អូននិយាយអត់ខុសគឺត្រូវតែប៉ុន្តែសម្រាប់ Grab គឺវាមានកន្លែងមួយទៀតនៅខាងលើនេះបងប្អូននេះបើបងប្អូនវាយនឹងអត់ចាញ់ឧទាហរណ៍ទៅចការវាមានឈ្មោះពីណាក្នុង Google Map វាអត់មានទេអញ្ចឹងវាមានយើងត្រូវបើមានទីតាំងអីធំនៅចិត្តនោះយើងអាចវាយឈ្មោះណាឧទាហរណ៍ចការយើងនៅចិត្តប្រាសាទអីមួយយើងអាចវាយទៅចាញ់តែបើសិននៅមិនចិត្តសោះយើងចូលក្នុង map ហ្មងទៅបងប្អូនចុចអាកន្លែងលើមិញហ្នឹងក្នុង map ទៅហើយយើងអាច scroll ចង់ទៅណាក៏បាននេះអូខេនៅក្រុងសៀមរាបអញ្ចឹងយើងចង់ទៅណាខ្ញុំចង់ទៅអង្គរឬក៏ទៅចិត្តអង្គរទោះបីខុសក៏អត់អីដែរអញ្ចឹងយើងសំណូមពរឲ្យគេទៅឲ្យចំកន្លែងយើងទៅណា
គាត់នៅវាខុសការតនន័យបូកលុយកាក់អីក្នុងហ្នឹងវាបូកទៅខុសដោយសារយើង estimate ខុសកន្លែងឧទាហរណ៍ថាយើងត្រូវទៅ INES សោះតែយើងដាក់ pin នៅនេះអញ្ចឹងវាកាលកន្លែងមើលលុយប្រកាសចិត្តជាងអ្វីដែលទៅជាក់ស្ដែងប៉ុន្តែអត់បញ្ហាពេលដែលយើងទៅវានឹងបូកលុយថែមមកយើងហើយវាអត់បាត់ទេអញ្ចឹងឧទាហរណ៍ថាយើងចង់ទៅតំបន់ទីតាំងណាដែលវាអត់មានឈ្មោះនៅក្នុងនេះទេឧទាហរណ៍ទៅណានៃជ្រាវយ៉ាងឧទាហរណ៍អញ្ចឹងណាយើងពិបាកវាយអញ្ចឹងយើង scroll យើងអស់ map ប្រហែលមកហើយផនចំកន្លែងហ្នឹងទៅចំប្រហែលកន្លែងហ្នឹងឯងបងប្អូនប្រហែលកន្លែងហ្នឹង confirm មកតែចុច confirm ផាច់មកគេមកដល់ហើយអញ្ចឹងណាអញ្ចឹងខ្ញុំអត់ចុចទេបើចុចគេមកហើយអញ្ចឹងខ្ញុំអត់ចុចទេណាអញ្ចឹងបងប្អូនគាត់ចុច confirm នេះមកអាយ៉ាកដុំខ្សែទៅបាត់អូខេវានៅមួយតង់ទៀតវានៅឲ្យយើងបុកទៀតអញ្ចឹងវាបុកលុយឲ្យយើងមួយសិន 13500 អញ្ចឹងនេះគឺយើងនៅពីកន្លែងនេះមកដល់កន្លែងនៅ pin នេះអញ្ចឹងវាគិតលុយឲ្យស្រេចក៏ប៉ុន្តែបើសិនណាបងប្អូនមិនមែនមកកន្លែងហ្នឹងទេបងប្អូនមកហួសនេះឬក៏ហួសទៅណៃទៀតក៏វាមិននេះដែរវាចេះបូកលុយឲ្យបន្ថែមមកយើងទៀតហើយវាមិនងងទេអញ្ចឹងបងប្អូនបាច់ភ័យទេណាអញ្ចឹងបើសិនបងប្អូនអត់ចេះវាយទីតាំងឬក៏ទីតាំងហ្នឹងវាអត់មានឈ្មោះអញ្ចឹងយើងមិនអាច search រកឃើញទេអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងម្ដងទៀតអញ្ចឹងបងប្អូនទៅកន្លែងវាយរកទីតាំងបងប្អូនទៅកន្លែងខាងលើគេបងអស់នឹងឃើញរូបនេះ map អញ្ចឹងបងប្អូនប៉ះមកអូខេមិនសូវមានកម្លាំងគ្រប់គ្រាន់សម្រាប់ហើយបន្ទាប់មកបងប្អូនមូទៅទីតាំងបើថាចិត្តហ្នឹងស្រួលទេមូទៅទីតាំងណាមួយដែលបងប្អូនចង់ឃើញទៅណា background ចម្រៀងខ្ញុំដដៅខ្ញុំនិយាយបាទអូខេអញ្ចឹងកាលណាយើងដាក់ចិត្តហ្នឹងទៅយើងចុច confirm ទៅណាអញ្ចឹងវានឹង confirm ចំនួនទឹកប្រាក់ឲ្យយើងហើយយើងចុចបុកទៅគឺគេមកយកយើងដាក់យកពីហ្នឹងទៅដាក់នឹងហើយណាតែបើសិនណាយើងដាក់ទីតាំងខុសតិចតួចអត់អីទេឲ្យគេទៅដល់កន្លែងនេះយើងចង់ទៅcalculator ហ្នឹងវានឹងបូកលុយថែមឲ្យវាអត់អីទេណាហ្នឹងហើយអញ្ចឹងកុំឲ្យបារម្ភថាពិបាកហៅមិនដឹងទៅហៅមិនព្រោះវាអត់មានទីតាំងត្រូវ search រកណាអញ្ចឹងខ្ញុំក៏ចង់រួមផ្សាយកង្វល់បងប្អូនកន្លែងហ្នឹងដើម្បីឲ្យចេះប្រើ Grab ព្រោះ Grab វាមាន promotion ជាច្រើនដែលឲ្យយើងប្រើប្រាស់ free ណាអញ្ចឹងលេខកូដវាមាន free ច្រើនអញ្ចឹងកុំឲ្យបាត់បង់ឱកាសប្រើ free អញ្ចឹងយើងត្រូវចេះប្រើ Grab នឹងផងណាហើយសម្រាប់បងប្អូនដែលចេះហើយសូមអររំលងទៅខ្ញុំអត់ថាអីទេព្រោះខ្ញុំពង្រៀនដោយសារមានបងប្អូនមួយចំនួនដែលគាត់មិនសូវចេះប្រើប្រាស់ទៅលើប្រព័ន្ធបច្ចេកវិទ្យាថ្មីហើយនឹង map អីអញ្ចឹងគាត់អត់សូវចេះប្រើទេអញ្ចឹងខ្ញុំបង្រៀនវីដេអូនេះគឺសម្រាប់អ្នកដែលគាត់អត់ទាន់ចេះប្រើតែប៉ុណ្ណោះសម្រាប់បងប្អូនដែលចេះហើយបើមានអីខ្វះខាតសូមបងប្អូនចូលទៅ comment ពីខាងក្រោមផងក្រោមហ្នឹងបើខ្ញុំនិយាយខ្វះខាតអីបងប្អូន comment ទៅអញ្ចឹងអ្នកទាំងអស់គ្នាដែលមើលវីដេអូហ្នឹងគេនឹងមើល comment បងប្អូនដែលជួយប្រាប់បន្តទៀតដើម្បីជួយបន្ថែមចំណុចខ្វះខាតបាទសម្រាប់ខ្ញុំមានតែប៉ុណ្ណឹងអត់មានអីទៀតទេព្រោះខ្ញុំអត់ត្រូវទៅអត់បានត្រូវជីក Grab អីទេគ្រាន់តែបង្ហាញតែប៉ុណ្្នឹងទេណាបាទសម្រាប់pass app ខ្ញុំបានធ្វើយូរហើយប្រហែលជាមួយឆ្នាំមុនមានវីដេអូមួយនិយាយពី pass app អញ្ចឹងនេះខ្ញុំនិយាយពី Grab ណាអរគុណច្រើនបាទសូមជម្រាបលាហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe complete subscribe ហើយ like ផងហើយបើសិនបងប្អូនដែលមានចម្ងល់អី complete ទៅ say off ទៅក្រោមតិចទៅហើយ comment ទៅ say មកណាអរគុណច្រើនបាយបាយជម្រាបលា